ลยปูนใหญ่เลื่อยมุดมือสับลื้อชิบะอ่อนไซูมดองเตียดหรืออ้อน
ឬអត់ឬអត់មួយឬអត់ឬអត់ពូមានរយៈពេលខ្លីពូដំណើរបស់ពូដំណើរចិត្តដូច្នេះពូអត់មានពេលវែងសម្រាប់និយាយពូនឹកឃើញរឿងចង់និយាយពូចង់និយាយប្រាប់ពូក្មួយក្មួយបន្តិចឲ្យបានជាមូលដ្ឋានក្នុងការគិតឬអត់មួយពូចាប់ផ្ដើមនិយាយថ្ងៃហ្នឹងពូចង់និយាយបញ្យល់ក្មួយក្មួយឲ្យមានមូលដ្ឋានក្នុងការគិតអំពីរឿងដូចម្ដេចទៅដែលហៅថាជោគជ័យក្នុងជីវិតនោះក៏ប៉ុន្តែពូធ្លាប់និយាយប្រាប់អ្នកស្ដាប់ពូច្រើនហើយថាអ្វីដែលពូនិយាយវាជាការគិតត្រិះរិះពិចារណាហើយនឹងការសម្រេចចិត្តក្នុងការទទួលយកមកប្រព្រឹត្តរបស់ពូផ្ទាល់ពូអត់បានទៅបង្ខំអ្នកដទៃនឹងឲ្យមកយល់តាមពូឯងពីព្រោះថាពូអត់ត្រូវការអ្នកជឿលើពូដែលជាលក្ខណៈរបស់ការអប់រំបែបសាសនាពូអត់ត្រូវការ believer ហើយក៏ពូអត់ត្រូវការ follower ដែរពូអត់ត្រូវការអ្នកដើរតាមទេពូគ្មានត្រូវការដឹកនាំពីណាឲ្យមកតាមពូអីទេពូគ្មានត្រូវការបង្កើតសាសនាបង្កើតក្រុមនិកាយអ្វីទាំងអស់ដូច្នេះពូអត់មានត្រូវការអ្នកជឿ believerហើយក៏អត់មានត្រូវការ follower ពូគ្រាន់តែផ្ដល់មូលដ្ឋានក្នុងការត្រិះរិះពិចារណាពូពូធ្លាប់គិតទៅឃើញអញ្ចឹងហើយពូប្រកាន់ផ្លូវជីវិតរបស់ពូអញ្ចឹងពូគិតថាទី1គេជាមនុស្សគេមានសិទ្ធិសេរីភាពរបស់គេផ្ទាល់ខ្លួនគេមិនហ៊ាននិយាយគេទៅយកព្រះនឹងមកនិយាយអានឹងគឺជារបៀបនៃការសង្កត់យើងជាមនុស្សធម្មតាយើងមិនអាចសួរលើបន្ទូលរបស់ព្រះនៃមេសាសនាមួយមួយបានទេនេះគឺជារបៀបនៃការសង្កត់សង្កិនមនុស្សឲ្យមកជឿតាមខ្លួនដោយយកចំណុច2ជាគោលទី1គឺការបំភ័យថាវាធ្លាក់នរកធ្លាក់បឹងភ្លើងឬទូកតាន់បែបនេះឬបែបនោះនៅជាតិក្រោយនឹងទី2បើអ្នកឯងធ្វើតាមបន្ទូលរបស់ព្រះពាក្យសម្ដីអាវាតការទូមានព្រៀនបដៅរបស់ព្រះគឺថាអ្នកឯងនឹងបានឡើងឋានសួគ៌ជាតិក្រោយទៅពេលស្លាប់ទៅអីអីទៅអ្នកនឹងបានសេចក្ដីសុខតែចំណុច2ហ្នឹងក្នុងរឿងសាសនាតែ2ហ្នឹងនេះគឺជារបៀបនៃការសង្កត់សង្កិនគេពូយល់ថាគេគឺជាមនុស្សដូច្នេះគេមានសិទ្ធិសេរីភាពរបស់គេផ្ទាល់យើងមិនត្រូវបង្ខំគេឲ្យមកជឿតាមយើងទេហើយក៏មិនត្រូវរកវិធីដើម្បីបង្ខំគេដាក់សម្ពាធទៅលើគេដូចជាការបំភ័យគេថាបឹងភ្លើងចេះឬបឹងភ្លើងចោះទៅនរកចេះនរកចោះទៅឬក៏ថាជាតិក្រោយទៅវាបានចេះបានចុះបើអ្នកឯងធ្វើតាមពាក្យទូមានព្រៀនបដៅរបស់ព្រះនេះគឺជារបៀបនៃការសង្កត់សង្កិនពូយល់ថាទី1គេមានសិទ្ធិសេរីភាពរបស់គេផ្ទាល់គេចង់សម្រេចយ៉ាងម៉េចគឺសម្រេចអញ្ចឹងទៅមិនបាច់យកពាក្យនេះជាពាក្យរបស់ព្រះយកមកសង្កត់សង្កិនគេ
រកវិធីដើម្បីឲ្យគេធ្វើតាមពាក្យរបស់ខ្លួនដោយយកពាក្យថានេះគឺជាពាក្យរបស់ព្រះមកប្រាប់គេដើម្បីបំភ័យគេនិងជូនកាដូគេឲ្យគេធ្វើតាមអ្វីដែលខ្លួនចង់ធ្វើពូអត់ធ្វើតាមព្រះនឹងទេពូអត់មានត្រូវការ believer ពូក៏អត់មានត្រូវការ follower អ្នកដើរតាមនិងអ្នកជឿមួយគឺពូអត់ត្រូវការពីព្រោះពូគ្មានបានផលប្រយោជន៍ពីអ្នកជឿពូហើយនឹងក៏គ្មានបានផលប្រយោជន៍ពីអ្នកដើរតាមពូដែរពូគ្មានបំណងឲ្យគេមកជឿពូទេហើយក៏គ្មានបំណងបង្កើតអ្នកដើរតាមពូដែរពូគ្រាន់តែផ្ដល់មូលដ្ឋានក្នុងការត្រិះរិះពិចារណាឲ្យទៅគេពីពូគឺបានគិតទៅឃើញអញ្ចឹងពូជូនការយល់របស់ពូដោយមានការវិភាគយ៉ាងល្អិតល្អន់តាមសមត្ថភាពនិងបញ្ញារបស់ពូផ្ទាល់ហើយទុកឲ្យពួកក្មួយទាំងអស់ហ្នឹងមនុស្សទាំងអស់ហ្នឹងកុំសំបីតែខ្មែរសំបីតែពូនិយាយអង់គ្លេសទៅជាទៅជនបរទេសក៏ក្នុងបំណងនៃការចែកការយល់របស់ពូទៅដល់ពួកអ្នកទាំងអស់គ្នាដោយពូគិតថាទី1ពួកគេជាមនុស្សគេមានសិទ្ធិរបស់គេផ្ទាល់ពូក៏ជាមនុស្សគេមានសិទ្ធិជ្រើសរើសផ្ទាល់ខ្លួនរបស់គេនឹងទី1ដល់ទី2ពូគិតថា potentiality as a humanកត្តាសក្តានុពលភាពជាមនុស្សតែមួយសិទ្ធជាមនុស្សអានេះគឺកត្តាសក្តានុពលភាពជាមនុស្សពុទ្ធលោកសម្ដែងថាមនុស្សគ្រប់រូបមានធម្មសញ្ញាខុសពីសត្វតើធម្មសញ្ញាបង្កើតឡើងដោយអ្វីថាធម្មសញ្ញាបង្កើតឡើងដោយសំណុំខួរក្បាលដោយសារសំណុំខួរក្បាលរបស់មនុស្សខុសពីសំណុំខួរក្បាលរបស់សត្វអញ្ចឹងសត្វមានសញ្ញាតែ3ទេគឺសញ្ញាជីវិតសញ្ញាក្លៀននិងសញ្ញាភេទចំណែកមនុស្សដោយសារសំណុំខួរក្បាលមិនមែនដោយសារផ្នែកជើងផ្នែកដៃផ្នែកបេះដូងផ្នែកកាយទេជាតិចាចំណុះណាទេគឺដោយសារផ្នែកនៃខួរក្បាលផ្នែកនៃខួរក្បាលរបស់សត្វហ្នឹងវាខុសពីផ្នែកនៃខួរក្បាលរបស់មនុស្សអញ្ចឹងហើយបានមនុស្សហ្នឹងមានធម្មសញ្ញាខុសអំពីសត្វដេតឆានអញ្ចឹងមនុស្សមានសញ្ញា4សញ្ញា3ជាសញ្ញាដែលមាននៅលើសត្វដែរនិងសញ្ញាទី4ហ្នឹងគឺសញ្ញាផ្សេងពីសត្វហ្នឹងគឺធម្មសញ្ញាដែលបង្កើតឡើងដោយសំណុំខួរក្បាលដោយសារសំណុំខួរក្បាលរបស់មនុស្សហ្នឹងវាមានកលិកលៈបត់បែនវាច្រើនជាន់វាធំវាអីអីពូមិនដឹងទេរឿងខាងពេទ្យខុសអំពីសត្វដេតឆានធ្វើឲ្យចិត្តដែលមកធ្វើការចិត្តដែលប្រយុទ្ធស្បាយហត់ចិត្តដែលផលិតដោយបេះដូងវាមកធ្វើការជាមួយនឹង brain ជាមួយនឹងខួរក្បាលបង្កើតបានជា thinking បង្កើតបានជាមនោនឹងហើយគឺជាលក្ខណៈនៃធម្មសញ្ញាដែលខុសអំពីសត្វដេតឆានសត្វដេតឆានមាន heart ដែរមានបេះដូងដែរវាជាប្រភេទ generator វា generate energy we call mind នឹងវាផលិតជា energy ផលិតជាវិធមពលរួចហើយវាទៅធ្វើការជាមួយនឹងភ្នែកត្រចៀកច្រមុះដាតហើយនឹងកាយទ្វារទាំង5នឹងរបស់សត្វគឺវាបានមើលឃើញវាក្តៅវាត្រជាក់វាស៊ីទៅវាចេះឆ្ងាញ់វាចេះអីចឹងដែរក៏ប៉ុន្តែមនុស្សគឺវាមាន energy produce by heart ហ្នឹងដែលវាមាន function វាមានមុខងារវា to be aware គឺថាមានមុខទីក្នុងការដឹងដល់ពេលអាធិបដឹងជាធម្មពលហ្នឹងវាទៅធ្វើការជាមួយនឹង physical brain វាទៅធ្វើការជាមួយនឹងខួរក្បាលគឺវា produce thinking ដែលយើងហៅថាមនោអាមនោនឹងឲ្យបង្កើតបានជាធម្មសញ្ញាដោយពូយល់ថា potentiality as a human កត្តាសក្តានុពលភាពជាមនុស្សគេក៏មានពូក៏មានដូច្នេះពូគោរពសក្តានុពលភាពជាមនុស្សរបស់គេទី1ពូគោរពសិទ្ធិរបស់គេគេជាមនុស្សគេមានសិទ្ធិរបស់គេអានឹងត្រូវបានការពារដោយកិច្ចព្រមព្រៀងអង្គការសហប្រជាជាតិផងរវាងរដ្ឋច្រើននៅដែលជាសមាជិករបស់អង្គការសហប្រជាជាតិនឹងអំពីសេចក្តីថ្លែងការណ៍សកលអំពីសិទ្ធិមនុស្សនឹងពីព្រោះគេយល់ថាគេជាមនុស្សគេមានសិទ្ធិរបស់គេយើងក៏មានសិទ្ធិរបស់គេមានសិទ្ធិរបស់យើងដូច្នេះយើងគ្មានអីទៅបង្ខំគេទេនឹងទី1តកតងសិទ្ធិដល់ពេលទី2តកតងជាមួយនឹងកត្តាសក្តានុពលភាពជាមនុស្សគេមានកត្តាសក្តានុពលភាពជាមនុស្សគឺខួរក្បាលដូចតែយើងចឹងដែរដូច្នេះមិនត្រូវហៅគេមកជឿយើងទេប៉ុន្តែមនុស្សច្រើនណាស់ព្យាយាម
เอาเทมันชื่อคลุ้นได้คลายเกมันชื่อปีปลุกคลุ้นนึงวิคเมียนไอพีเซ่หรือปีเนี่ยดอตเต้คือวิคเมียนตะคูขบาลโดยจำมนุษย์ดอตเต้จังได้จังเกจันต์แต่ปราบีท่านนี้คือจีพีเอ็มบอเปรียแต่เปรียทั้งดังมีนวัตเมียนเอาหนาดีบรรทายกท่านนี้คือจีพีเอ็มบอเปรียให้กิโยมาสกัดขบาลระบอมนุษย์ដោយបានផ្ដល់នៅការយល់របស់ពូទៅដល់អ្នកស្ដាប់ពូផ្ដល់ឱកាសណាដើម្បីឲ្យពួកគេបានយកការយល់របស់ពូដែលពូយល់យ៉ាងម៉េចអមជាមួយនឹងការបញ្យល់យ៉ាងលំអិតលំអិតលំអិតហ្នឹងពូអ្នកថាទៀតណាបើក្មួយយល់ថាពូបញ្យល់មិនលំអិតអាមិនដឹងទេពីព្រោះពូយល់ថាប៉ុណ្ណឹងលំអិតហើយតាមសមត្ថភាពរបស់ពូពូយល់ថាអានឹងពូយល់អញ្ចឹងផ្លូវជីវិតអញ្ចឹងអីអញ្ចឹងអានឹង philosophy of life ពូនិយាយអំពីទស្សនៈពី idea ពី opinion ពី view ពីអីហ្នឹងអានឹងវាជា subject ណា create controversy អានឹងជាប្រធានបទដែលបង្កើតនៅភាពចម្រូងចម្រាសពីព្រោះវាតាក់ទងជាមួយនឹង idea opinion ណា view អីចឹងណាវាតាក់ទងនឹងជាមួយនឹងទស្សនៈជាមួយនឹងគំនិតជាមួយនឹងអីហ្នឹងវាជាប្រធានបទបង្កើតចម្លោះក៏ប៉ុន្តែបើយើងនិយាយអំពីLaw of nature អានឹងនិយាយពី science អានឹងនិយាយពីវិទ្យាសាស្ត្រដូចពីបង2 4អញ្ចឹងនិយាយពីទឹកវាក្តៅវាត្រជាក់វាមិនមានលក្ខណៈអមិនដុំថ្មវាមានលក្ខណៈអមិនវាលក្ខណៈវិទ្យាសាស្ត្រហ្នឹងវាមិនត្រូវជ្រុះគ្នាទេប៉ុន្តែនិយាយដល់ idea និយាយដល់ view និយាយពីទស្សនៈនិយាយពីអីហ្នឹងហ្នឹងអានឹង create controversy ហើយគឺថាបង្កើតបាននៅភាពចម្រូងចម្រាសហើយអញ្ចឹងពូជូនតែការយល់របស់ពូអមជាមួយនឹងការបញ្យល់ថាហេតុអ្វីបានជាពូសម្រេចបែបហ្នឹងពូយល់បែបហ្នឹងទៅដល់អ្នកស្ដាប់រួចហើយទុកឲ្យគេមានសេរីភាពក្នុងការជ្រើសរើសកុំសុំបីតាគេស្ដាប់ហើយគេជ្រើសរើសឬមិនជ្រើសរើសពូគ្មានសិទ្ធិអីទៅសកាត់គេឲ្យតាមសុំបីតាគេមិនស្ដាប់ហ្នឹងក៏ពូមិនដឹងធ្វើម៉េចដែរពូគ្មានសិទ្ធិអីទៅបង្ខំគេមិនស្ដាប់ទេប៉ុន្តែពូគិតក្នុងចិត្តរបស់ពូថាគេនឹងខាតពីព្រោះពូបានចំណាយពេលយ៉ាងច្រើនក្នុងការគិតហើយពូយល់ថាវាមានប្រយោជន៍ខ្លាំងណាស់ទៅដល់ជីវិតរបស់មនុស្សពូចង់ចែកនៅអ្វីដែលពូយល់ថាមានអត្ថប្រយោជន៍សម្រាប់ជីវិតរបស់មនុស្សនឹងទៅដល់អ្នកស្ដាប់ពីព្រោះពូយល់ថាគេវាមិនសូវមានពេលក្នុងការគិតហើយម្យ៉ាងទៀតអ្នកខ្លះគេមិនបានដឹងថាវាមានគំនិតទស្សនៈថ្មីដែលធ្វើឲ្យជីវិតនឹងបានប្រសើរធ្វើឲ្យមានភាពសុខដុមរមនាក្នុងផ្លូវចិត្តពួកគេយល់ថាជីវិតវាតែប៉ុណ្ណឹងកើតមកសម្រាប់ស៊ីដេកទៅរួមភេទបង្កើតកូនបង្កើតពូជអីតគ្នាទៅទៀតវាតែប៉ុណ្ណឹងអញ្ចឹងទៅគេមិនបានសើចជ្រាវមិនបានគិតអីទេគេរស់នៅក្នុងលំអាននឹងទៅដល់ពេលពូយល់ថាជីវិតវាមិនត្រូវរស់នៅក្នុងលំអានបែបនឹងទេពូគិតត្រិះរិះពិចារណាឃើញដល់ខ្លួនឯងអញ្ចឹងទៅពូយល់ថាវាមានអត្ថប្រយោជន៍សម្រាប់ការរស់នៅរបស់មនុស្សពូក៏ចែកនៅការយល់របស់ពូអមជាមួយនឹងការពន្យល់ដែលពូយល់ថាវាល្អិតល្អន់នឹងទៅដល់អ្នកស្ដាប់ទាំងអស់គ្នាទៅនេះគឺជាចេតនារបស់ពូពូអត់មានទៅបង្ខំគេឲ្យមកតាមពូទេដោយសារពូយល់ពីលក្ខណ្ឌទីដែលពូមិនអាចដាក់ការគៀបសង្កត់ទី1គឺមានសិទ្ធិសេរីភាពជាមនុស្សទី2គឺ potentiality as a human ហ្នឹងហ่ะគឺថាកត្តាសក្តានុពលភាពជាមនុស្សរបស់គេហ្នឹងគឺដោយសារសំណុំគូក្បាលបង្កើតបានជាធម្មសញ្ញាគឺការគិតត្រិះរិះពិចារណាសម្រាប់ខ្លួនពូផ្ទាល់ទោះបីជាពូមិនចង់ឆ្លោះជាមួយនឹងគេរឿងថាមានព្រះឬអត់ព្រះក៏ដោយក៏ប៉ុន្តែពូសុំយកពាក្យរបស់គេដែលគេថានេះគឺជាពាក្យរបស់ព្រះហ្នឹងយកមកដាក់នៅកន្លែងធម្មសញ្ញាគឺ brain ណាគឺខួរក្បាលហ្នឹងដើម្បីតិចត្រិះរិះពិចារណារួចហើយសម្រាប់ដោយប្រើឲ្យមក conscience គឺថាគឺសម្រាប់ដោយប្រើមនសិការជាមនុស្សរបស់យើងពីព្រោះតាំងពីអតីតកាលមកមនុស្សបានរកឃើញតែកំណត់នេះត្រូវកំណត់នោះខុសគឺដោយសារឲ្យមក conscience ហ្នឹងគឺដោយសារមនសិការជាមនុស្សដែលវាបង្កើតឡើងដោយសំណុំគូក្បាលជាមនុស្សនេះឯងអង្ការពីមុនណាពិភពលោកហ្នឹងអ្នកខ្លាំងណាដីរបស់អ្នកខ្សោយគេយល់ថាអញ្ចឹងត្រូវប៉ុន្តែក្រោយមកទៀតវាគ្មានព្រះណាប្រាប់ទេគេប្រើ consent ហ្នឹងគឺប្រើមនសិការជាមនុស្សដែលបង្កើតឡើងដោយសំណុំគូក្បាលហ្នឹងរកឃើញពីភាពខុសឬភាពត្រូវដូច្នេះទោះបីជាគេនិយាយថានេះគឺជាពាក្យរបស់អ្នកប្រាជ្ញនេះជាពាក្យរបស់ព្រះចុងក្រោយបំផុតពួកយើងទាំងអស់គ្នាត្រូវយកវាមកដាក់នៅក្នុង brain នៅក្នុងខួរក្បាលពីព្រោះពួកយើងទាំងអស់គ្នាមានខួរក្បាលមានអាកលែងដែលត្រូវគិតទៅខុសហើយត្រូវកន្លែងហ្នឹងឯង
ាច់ដដែលកុំមកនិយាយថាណែពាក្យហ្នឹងហើយនិយាយអញ្ចឹងកំណត់ហ្នឹងហើយនិយាយអញ្ចឹងតែអានពីសភៅណាមកវាមិនសំខាន់ទេអានពីសភៅណាមកវាសំខាន់ថាតើយើងប្រើខួរក្បាលរបស់យើងគិតត្រិះរិះពិចារណាទៅវាអញ្ចឹងមែនអត់នេះគឺជារបៀបនៃការផ្ទេរចំណេះដឹងរបស់ព្រះសម្មាសម្ពុទ្ធព្រះបរមគុណនៃយើងក្រោយព្រះអង្គត្រាស់ដឹងអំពី law of nature ច្បាប់ធម្មជាតិរួចហើយលោកផ្ទេរចំណេះដឹងនឹងទៅដល់អ្នកស្ដាប់គឺតាមរយៈនៃការបញ្យល់ដោយហេតុផលយ៉ាងលម្អិតដើម្បីឲ្យមនុស្សប្រើខួរក្បាលរបស់ខ្លួនឯង our own brain potentiality as a human ដើម្បីគិតត្រិះរិះពិចារណាមើលថាតើការបញ្យល់របស់ព្រះសម្មាសម្ពុទ្ធនឹងត្រឹមត្រូវឬអត់នេះគឺជាលក្ខណៈមិនត្រឹមតែមិនដូចសាសនាបដិសទេគឺថែមទាំងប្រឆាំងជាមួយនឹងសាសនាទៀតផងមិនត្រឹមតែមិនដូចទេណាព្រោះសាសនាគឺឲ្យនិយាយរឿងជឿហ្មងអីអានេះពាក្យរបស់ព្រះមិនសួរពុទ្ធអត់ទេបញ្យល់ហើយលោកប្រាប់ថាគឺថាអ្នកមិនត្រូវមានការសង្ស័យសោះឡើយអំពីការបញ្យល់របស់តថាគតមិនឲ្យមានសង្ស័យនឹងមិនមែនមានន័យថាតថាគតនិយាយមិនត្រូវតែជឿមិនចឹងទេគឺចង់និយាយថាមិនត្រូវទុកឲ្យមានក្តីសង្ស័យឡើយបើអ្នកបញ្យល់ត្រង់ចំណុចណាសូមអ្នកសួរព្រះសម្មាសម្ពុទ្ធទីក្រោយលោកត្រាស់ដឹងអំពី law of nature ហ្នឹងច្បាប់ធម្មជាតិរួចហើយលោកផ្ទេរចំណេះដឹងការយល់របស់លោកហ្នឹងទៅដល់អ្នកស្ដាប់តាមរយៈនៃការពន្យល់ឲ្យមនុស្សហ្នឹងយកការពន្យល់របស់លោកអមទៅដោយការឲ្យហេតុផលយ៉ាងល្អិតល្អន់ដោយឲ្យមនុស្សប្រាគួរក្បាលរបស់ខ្លួនឯងផ្ទាល់ដើម្បីសម្រេចចិត្តថានេះត្រឹមត្រូវឬអត់ពូក៏បានសិក្សាអំពីមេរៀនរបស់ព្រះសម្មាសម្ពុទ្ធដែលទុកឲ្យយើងរួចហើយពូក៏ដើរតាមលំអាននឹងដែរគឺថាពូបញ្យល់ពួកមួយៗទាំងអស់គ្នាពួកអ្នកស្ដាប់ទាំងអស់គ្នាហើយអ្នកទាំងអស់គ្នានឹងស្ដាប់គិតត្រិះរិះពិចារណាពីការបញ្យល់របស់ពូទៅបើក្មួយប្រើខួរក្បាលរបស់ក្មួយនឹងថាវាត្រឹមត្រូវក្មួយសម្រាប់ចាប់ទៅទូយកទៅបើក្មួយយល់ថាវាមិនត្រឹមត្រូវទេអាហ្នឹងក៏វត្តចោលឬក៏ក្មួយសួរមកពូវិញមកឬក៏ក្មួយសម្រាប់ចាប់ថាហេអញមិនស្ដាប់ទេអាហ្នឹងស្រាប់តែលើក្មួយពូយល់ពីច្បាប់នៃធម្មជាតិជាពិសេសគឺនៅការសិក្សាចុងបញ្ចប់គឺការសិក្សាអំពីនិយាមភាពវិលទៅវិលមកនៃអ្វីៗទាំងអស់ក្នុងលោកនេះក្នុងភាពដដែលទៅទៀតផងពូអស់អារម្មណ៍ក្នុងការសង្កត់សង្កិនឲ្យមនុស្សមកតាមយើងនឹងកាន់តែខ្លាំងឡើងកាន់តែច្បាស់ឡើងគឺថាធ្វើឲ្យអស់សមត្ថភាពរួចឲ្យទុកឲ្យធម្មជាតិរៀបរយនឹងគឺជាដំណើរនៃការធ្វើពេញមួយជីវិតរបស់មនុស្សទោះបីជាអ្នកបានកំណត់គោលដៅរួចហើយអ្នកចាប់ផ្ដើមសកម្មភាពបែបណាក៏ដោយប៉ុន្តែក្នុងដំណើរនៃការធ្វើដំណើរពីចំណុចចាប់ផ្ដើមទៅគោលដៅដាច់ខាតក្នុងដំណើរនេះភាពដំណើរនៃរបៀបនៃការបងបោយណាបងបោយដំណើរគឺយ៉ាងពីចំណុចចាប់ផ្ដើមទៅគោលដៅដំណើរគឺថាមួយថ្ងៃធ្វើឲ្យអស់សមត្ថភាពរួចហើយទុកឲ្យធម្មជាតិរៀបរយហើយសប្បាយជាមួយនឹងសកម្មភាពរបស់អ្នកក្នុងទួលនីតិណាមួយបើអ្នកជាព្រះអាទិត្យអ្នកបំភ្លឺរួចហើយអ្នកមកស៊ីបាយផ្ទះវិញហួយសប្បាយដេកទៅទុកឲ្យធម្មជាតិរៀបរយទៅអ្នកធ្វើឲ្យអស់សមត្ថភាពអស់លទ្ធភាពរួចហើយទុកឲ្យធម្មជាតិរៀបរយទៅពូដើរក្នុងលំអានហ្នឹងពូបានសិក្សាពីមេរៀនរបស់ព្រះពុទ្ធពូបានយល់អំពីអ្វីដែលព្រះពុទ្ធលោកចង់ប្រាប់យើងហើយពូក៏បានយល់អំពីរបៀបនៃការផ្ទេរចំណេះដឹងរបស់ព្រះសម្មាសម្ពុទ្ធព្រះបរមគុណនៃយើងហ្នឹងទៅកាន់អ្នកដែលស្ដាប់ព្រះអង្គអញ្ចឹងពូដើរតាមលំអានរបស់ព្រះសម្មាសម្ពុទ្ធដោយពូមិនមែនជឿទេណាគឺដោយសារពូយល់ថាវាជារឿងត្រឹមត្រូវឥឡូវពូចាប់ផ្ដើមនិយាយអំពីមេរៀនជីវិតនិយាយអំពីរឿងជោគជ័យរបស់ជីវិតពិតប្រាកដតើជោគជ័យនៅត្រង់ណាដូចពូនិយាយខាងដើមអញ្ចឹងវាគឺជាការសម្រេចចិត្តរបស់ពូផ្ទាល់ក្នុងការកំណត់ថាជីវិតបែបហ្នឹងគឺជាជោគជ័យក៏ប៉ុន្តែដូចពូនិយាយខាងដើមអញ្ចឹងឲ្យវាតទៅតងជាមួយនឹងការយល់វាតទៅតងជាមួយនឹង idea តទៅតងជាមួយនឹង opinion តទៅតងជាមួយនឹង view ការយល់ឃើញទស្សនៈអីហ្នឹងគឺវា create controversy គឺថាវាបង្កើតបាននូវភាពចម្រូងចម្រាសគេច្រើនតែប្រើពាក្យថាអាហើយយល់ចង់ហើយប៉ិនអញយល់ផ្សេងអូខេអ្នកមានសិទ្ធិក្នុងការយល់ផ្សេងអ្នកមានកត្តាសក្តានុពលភាពជាមនុស្សអ្នកមានហេតុផលក្នុងការសម្រេចចិត្តដើម្បីយល់ផ្សេងប៉ុន្តែយ៉ាងណាក៏ដោយក៏ពួកយើងទាំងអស់គ្នាអាចមកជុំគ្នានៅលើមនសិការជាមនុស្សដោយគិតទៅលើ common sense គឺអាស្អីដែលយើងរល់យល់រួមទាំងអស់គ្នាណាគឺថាយើងយល់ថាអីកើតមកជាមនុស្សស្លៀកពាក់ក្អៅអូស្លៀកស្រាប់អញ្ចឹងមិនសមទេយកបងប្អូនបង្កើតដល់រហូតអាខ្លះយកម៉ែឯងអញ្ចឹងដូចមិនតំណងទេវាមិនត្រឹមត្រូវទេ
ฮะยังกึศกึศคืนเบี้ยคอมเมนต์สันนะต้องออกคณีนะจูดทางจังต้องออกคณีโดยปูนใหญ่ขังตามจังไทยบัตรเนี่ยเมียนสุดขนมกาญจน์ยุโรปเซย์เนี่ยเมียนกตาสักการณ์อุปโภคคือขู่ขบาร์จีมนุษย์เนี่ยอาจปรากฏสักการณ์อุปโภคแต่ไม่ยุโรปเซย์แต่อย่างนั้นก็ได้มนุษย์วิบินคอมเมนต์สันวิมีนอาการยุโรปรวมหนึ่งเออท่าอีมนุษย์ยังโยมายเออไอไม่จีบได้จีบปนไม่เต้เบี้ยมันตะนองเต้เอ๊ะระบบเขาคอมเราสียังยังตะลุยเกี้ยยังเบี้ยมันเต้เต้เอ๊ะบางยังบกเกี้ยหายมันซองเกี้ยเบี้ยมันตรำเต้เต้เนี่ยคือเนี่ยยังปรากฏสักการณ์อุปโภคเพียบมนุษย์คือทว่ามาสัญญานั่งได้นึกน้องนึ่งเบี้ยบังการบานจีเออมันเนี่ยสิกาคอนเซนต์นั่งเอาไว้คอนเซนต์นั่งน้องกาบใบใจฐานที่เขาหรือเต้เนี่ยตัวใบยางนะก็ได้ตัวใบจะยืมเงินสักยูโรเซนต์ในอย่างนะก็ได้เวียครีเอทคอนทราเวอร์ซีเนี่ยไอเมียนอันนั้นเดอร์ไอเดียขยมเมียนไอเดียบอกขยมเซ็งไปเนี่ยไอ้ยี่จังนะก็ปนท้ายวิเมียนคอมเมนต์สันบอกวิวิเมียนอาการโยรุ่มบอกวิเมียนต้องได้วิเมียนอาการการดังไทยอันจังวิมันเตอร์อันใจวิเคราะห์ไอจังได้นโยบายเนี่ยไอกระทาวเนี่ยไอโจจัดนโยบายเถอะขยมมันโจจัดไอขยมเมียนสุดบอกขยมขยมเมียนการโยรุ่มเซ็งไปเนี่ยไอก็ปนท้ายวิเมียนอาคอมเมนต์สันเนาะอาการโยรุ่มบอกยืงเนาะวิเมียนกระทาโจประเทศยืงถึงออกคณีประเทศโดยเฉพาะประเทศยืงถึงออกคณีถ้าเจ้าให้เอาไว้บ้านจีบุยืงถึงออกคณีใหญ่ท่าการโปรเทศการโจรวมดังลืมปีเรื่องประเทศเราบ่อยยืงนึกจะเรื่องโจชัดหรือมันโจชัดวิมันตรายนี่วิมีนอาคมันสันนะวิมีนอาอาการโยรวมมวยได้มนุษย์ถึงออกคณีปราบมันเนี่ยสิการเชี่ยวมนุษย์นั่งโยรบานดังท่านึงเบียเข้าไปตรายได้วิมันตรรปัดโรไปเบียเขมีนดังท่านในไอเมียนไอเดียเซิงขยมเมียนไอเดียเซิงเอาแต่ยีปีไอเดียยีปีออปิเนียนยีปีวิวยีปีตัวสนะยีปีไอ้นั่นการ create controversy คือบังการบ้านเดอะเพชรจำรงจำรักขยมเมียนกำนัดเซิงในไอเมียนกำนัดเซิงวิมันจังตีคือท้าวิมีนอากำนัดรวมมวยได้คือปุ่ยยืงต้องออกเหนียพรามเนี่ยสิการเชื่อมนุษย์โดยเหนียจังเต้บ้านโยลต้องคิดถ้าอาวิสอมหาจำปอจังได้จังบ้านปุ่ยปุ่ยโลกสำแดงท่าท้อได้มนุษย์บังการนะท้อได้มนุษย์บังการนะยมผมโพสต์รับตั้งไงต้อนนะท้อมาเจี๊ยต้องออกนั่นมนุษย์อันเนี่ยการเดวิมาวจังอ่ะปัญหาท้อขนมแหลกขันเชื่อมนุษย์บังการนะบังการได้ครูนไอ้เนี่ยคือวิมีนใบวิมีนเกาะสลาทอมมี่อาเกาะสลาทอมมี่นะอาปีกตาทอมมี่ขนมแหลกขันเชื่อมนุษย์มนุษย์เวียบังการล้างดอยทอมมาเจ็ดขนมแหลกขันมวยเวียจันจีแหลกขันมวยอย่างเจ้าชั่วคืออัตโตมเวียบกุมกุมกุมแต่แหลกขันบังการเชื่อมนุษย์จันปีมนุษย์เนี่ยมนุษย์บ้านบังการทันเนี่ยเจ็ดข้อเจ็ดเตยเนี่ยอาข้อนั่งอ่ะอาเกาะสลาทอมมี่อาเตยนะเกาะสลาทอมมี่อามันข้อมันเตยนั่งอ่ะอาปีกตาทอมมี่ใต้ขนมเนเชอร์ลอว์ออฟเนเชอร์นุ่งเวียบขมิ้นข้อเวียบขมิ้นเตยไปทีก็ปนใต้ขนมแหลกคันเชี่ยมนุษย์มนุษย์บ้านบังการตะครุนไอ้เนยทว่าเฮ้ยไอ้เธอจังเถอะเต้ไอ้เธอจังเถอะไอ้เฮ้ยไอ้เธอจังเวียมเข้ามาเถอะไอ้ที่มนุษย์จะล้ำกันไรนั่นจะล้ำท่าอับเชี่ยกตาทว่านั่นท่าเนี่ยไอ้โจจัดใบขยมโจจัดบ่อให้มาท่าแกเข้าทำไมอ่านั่งอับเชี่ยกตาทว่ามีขยมกบมาท่ากันไรนั่งเจริญเข้าถึงใจได้ปนใต้ไม่เมื่อไรเรื่องเข้าถึงใจบ่เวียเฮ้ยขยมขมายขยมตาสาดขยมเสียเขาสลิปตากระซาเรื่องบอกขยมตาในไอ้ทางขยมเข้าไม่อ่านหนังเรื่องเข้าเรื่องเตยอันนี้จะสุดบอกขยมในปากไก่คณีรอทั้งไงนั่นคือดาวซาอ่านเรื่องวิ่งเหมือนสลบคณีอ่านไปเรื่องโกสลาทอมีอ่านโกสลาทอมีนะพี่กตาทอมีนั่นเมื่อในไอ้โจจัดสลบโกขยมโจจัดสลบหาวิคเมนเข้าเมนเตยตีในไอ้โจจัดใบหนึ่งต้นขยมโจจัดใบหนึ่งเริงอ่านเนื้อขยมอ่ะรอมบอมมันดูว่าบังการบ้านเนจีเนทว่าอับจีกตาวิ่งมันเข้าทรมเตยตีปัญญาวิมีนเรื่องพลาเตียลุยเกเรื่องประเทศเช็ดมันช่วยเฟื่องคืออันนั้นคือเรื่องเขาเรื่องเต้าดาวเป็นแต่ในไอ้แต่เลิกอุติห้ออากันดาลคืออับเชียกตาทอเนาะหดมาใหญ่ท่าเอ้ยในไอ้ชมยุบเซงในไอ้ยุบเซงยังเต้ากรุบสัตคืนชมท่าอายุบเซงกรุบสัตคืนนั้นมีแต่เต้าจะเหมือนอับเชียกตาทอในไอ้โจจัดส่ออย่างขมาอือยังเต้าชมโจจัดอย่างขอบเปิลเลยจังใต้วิมเข้าเป็นตรายเต้บรรใต้วิมีนเรื่องคลาวิมีนเข้าวิมีนตรายกรมโยอาเรื่องเข้าเรื่องตรายได้ยืนยันแต่เนี่ยไอ้ที่เข้าให้เราเป็นเนี่ยไอ้จังกาเปียกมอว์บอลเนี่ยไอ้เนี่ยไอ้ยายทาเต้มนุษย์ยืนมีนสับเซ็งเซ็งเคลียร์เนี่ยถ้ากรุบการโยระบักเกพองอาการโยระไหลคลาเต้คือยืนมันไอ้กรุบบานเต้ปีพลูอย่างน่าก็ได้มนุษย์ยืนวิมีนอาบคอมเมนต์สันนะวิมีนอาปุยยืนวิมีนอาคอมเมนต์สันนั่นคือการโยรวมมวยท่าเนี่ยจังเข้าจังตรายจังเข้าจังตรายเนี่ยวิปรูยืนปราบมันเนี่ยสิกาเชี่ยมนุษย์โคกมาเราไปยืนเชี่ยมนุษย์โดยที่นั้นเกิดได้วิสัมหัสสัมพอได้ไฟปัตตาเวียวิเชียเรืองเ
บังกาเนื้อเพียบจำโรงจำร้ายเอาแต่ในเยดอเรื่องตัวสนะเยดอเรื่องกำเนิดเยดอเรื่องการโยนคืนก็ปัญญาอย่างนั้นก็ยังในแต่เมียนมาเนสิกาเชื่อมนุษย์นั้นตั้งท่าอาไม่ครบอาไม่เติร์นเชื่อรวมตัวเติร์นได้กับมันสันได้แล้วปูในเยยอัมพีเรื่องดำไล่ชีวิตหรือก่อนเยอัมพีเรื่องจุกใจระบบชีวิตมีประตูขมวยเคยขมวยช้านะได้เนยกับน็อตเหมือนบ้านตรองจำนวนหนึ่งปั้นได้โดยปูยี่ขังดามฉะนั้นนิจการโยระบบปูให้ขมวยสนับเตอร์กึศไรที่พิจารณาขมวยไอเมียนกับดึกเซิงปีนังปั้นแต่บักขมวยกระลุกกลุ่นไอเชียมนุกเชียมนุกเมียนทำไรบักขมวยประชังก็ไปเตอร์แต่เมียนหายพอสองลมได้ก็ประชังแต่มันเปลี่ยนปั้นแต่บักขมวยประชังแต่มันเปลี่ยนอันนั้นชื่อเรื่องบักขมวยตะเตี้ยปั้นขอนปูเอาเชียสักเชียสันนะแต่เชียสำนองโปมันบักขมวยมันปลอมสับสำนองโปปูแต่อันนั้นเซตเรื่องบักขมวยแต่ผู้ความท้าเป็นได้ยังประชังยังได้รักษาตำลายจำนวนบางยังพอตระเมียนหายพอสองรุ่งคงเปลี่ยนผู้นี้อัมพีจุกเจขนมจีบันผู้ทรวบเอาฝุ่นเอาเชียกระเตะให้ผู้ขมวยเชียบิเซนสำหรับอารีพีนั่งเฉินจ้ำกระเตะอ่อนนั่งบรรทัดผู้เกี้ยชราอันตรายปอลมันเตอร์ชวนกาเกตเสชวนกาเกโกปีปีเนปเซยุติพอก็บรรทัดขลุ่นเกี้ยตัวนั่งเกี้ยบรรทัดปอลกระเตะต่างอ่อนนั่งตีผู้นี้ยัยถามโชคใจดำบงเราพอชีวิตคือการกำหนดบ้านนู้กูดังชีวิตดอตรำตรมวยเนี่ยโชคใจดำบงเราพอชีวิตนะโชคใจนะพอชีวิตลูกโชคใจชีวิตนู้นโชคใจชีวิตนู้นโชคใจดำบงได้บำพอดเราพอมนุษย์ผู้ยัวทางแจงนี่ชีกำหนดบ่เปื้อนนะมนุษย์ตู้เตอร์ขนมโลกได้หาทางโชคใจนั่งไงคือดาวดอนกูดังนะฮะถ้าจุกใจคือดาวดอกกูดาวให้ดาวกูดาวที่กำหนดตกฮะจิตกูดาวจุกใจขนมจีบที่มุ้ยคือลอยเตยจีเนี่ยมีนั่นนะเตยจีเนี่ยระบายชั่วนะเตยจี high profile in society จังเตยคือท่านเนี่ยมีนเวียนมีนมุกมอดปูในขนมสังกุมเนี่ยมีนเกชมุ้ยระบายระบายมีนลอยกระชานมีนไอจานอ่านหนังไฮกิจจตกท่าจิตกูดาวในจุกใจขนมจีบกูดาวผู้เปิดตะกูดายกูดายมีนะเนี่ยดักกูดายบอกนั้นคลายตะเชียร์มิลเลเนียคลายตะเชียร์บิลเลเนียคลายตะเชียร์เฟมเมอร์เพอร์เซนไอจังเตอร์มนุษย์ได้ระบายขนมสังกุมมีนเฟมมีนเกชมูระบายระบายในขนมสังกุมอ่ะออกนึ่งอ่ะได้มนุษย์ขนมสังกุมสับไงมันตรำแต่ศกมาอย่างตีคือปีพบลมที่จะตกทะลุคือจิตกูดายได้เนี่ยนะดาวตะดอนกูดายน้องคือจะตกท่าเชียร์เนี่ยได้จุกใจเนี่ยตรองนั่งปูประช้างชิมวยเกขนมเนียมจีจนปะเดวอดปูนี่เย่ถ่าโจ๊กเจ๊ดำบงระบบชีวิตนะกรมอาณาเย่อัมพีกาดาแต่ดอลกูดาได้บ้านกำนัดควันตะกากำนัดกูดาในชีวิตไอ้บ้านทรัมตรายนั่งคือจีโจ๊กเจ๊ดำบงระบบชีวิตไทยปีพรัวเฉียดตู้เตอร์มนุษย์กำนัดท่ากาเมียนลอยกาเมียนชมวนละใบกาเมียนตำแหน่งตัวนิติทมគេស្គាល់ច្រើនវាគឺជាគោលដៅជោគជ័យដែលមនុស្សទាំងអស់ត្រូវដើរឲ្យដល់គោលដៅហ្នឹងកុំអាននិយាយអំពីថាតើយើងបានទៅដល់ឬអត់យើងនិយាយពីការកំណត់ថានោះគឺជាគោលដៅដែលចាត់ទុកថាជាជោគជ័យក្នុងជីវិតឬអត់ហ្នឹងតែយើងត្រូវយកមកទៅជែកគ្នាសិនថាតើជីវិតទេវាត្រូវតែជាអ្នកមានត្រូវតែជាអ្នកល្បីឈ្មោះត្រូវតែជាអ្នកដែលមានតួនាទីធំជាអ្នកមានមុខមាត់ធំក្នុងសង្គមរបស់មនុស្សមិនត្រឹមតែក្នុងស្រុកខ្មែរត្រូវតែជាល្បីល្បាញក្នុងពិភពលោកអានោះវាចាត់ទុកជាគូដៅដែលយើងកំណត់ថាអ្នកណាបានទៅដល់កន្លែងនោះជាជោគជ័យឬអត់ពូគិតត្រិះរិះពិចារណាត្រង់ចំណុចយើងយូរៗពូថាអត់របស់ជីវិតដែរជោគជ័យដំបូងរបស់ជីវិតគឺការកំណត់បាននៅគោលដៅត្រឹមត្រូវសម្រាប់ជីវិតពីព្រោះវាមិនមែនជារឿងងាយស្រួលទេណាក្មួយការកំណត់ឲ្យបានជាគោលដៅពិតប្រាកដសម្រាប់ដើរពេញមួយជីវិតណាហើយខ្លួនឯងសប្បាយចិត្តពេញចិត្ត
นึ่งการดาวแต่เราโกดาวนึ่งชวนกาเหม็นชวนกาเลยคือจะบาร์ล้อทันจังตะมั้งคือวิเคราะห์ของปีกาเอาในยมในอันปีโกดาวจบใจในมนุษย์ต่างออกนองไปพบโลกแต่ตีนเราไปยังเราเคยแต่เองแต่มันในเองเนี่ยเรื่องไอ้ดาววิสรุลวิอัศรุลเต้เรื่องนั้นวิมันเงยสรุลเต้เรื่องนั้นมันเงยสรุลจริงเกี่ยวกับพอดนั่นคือท่าตีบุ้ยครูนายก็แบบเปรมไหนทันจังชีจบใจตีปีบักครูนายเปรมตะตัวหายวิได้ตังกระบาลวิมันปานในขนมอรอมพร้อมวิได้ตังกระบาลดอกตีใบอากระบาลนึงวินเอท้ายวินเคยดอกเรื่องกีไวปะหาตะเตี้ยสังคมมนุษย์กีไวปะหากีมันเอาตำไรโดยอันท่าอันเองจังตะเตี้ยแน่ไปแต่พลังตะเตี้ยดอกตะปีจังเต๋อตำเลาะอาศัยเด็กครูนายอยู่ในกบาลนั่งกบัดเจ้าตะเตี้ยจังมันปูทำเหมือนเงี้ยสูดเตี้ยนะขมุยครั้นแต่เราเคยกูได้รับชีวิตรู้ใช้อากูได้รับชีวิตนั่งเวททัดนึกน้องอารมณ์นึกน้องจุ่มเรือตักจัดรับยืงล้างหลอกได้ยืงปิงจัดทะนงจีกูได้ในชีวิตทายยืงสบายจัดทายยืงบานเราเคยพลังชีวิตมวยได้เนี่ยดอกได้กีเวียดเมียนบกโกลนาหมวยดาตะดอนกูดาวจุกเฉยในปีใดเก็บบ้านกำนัดกูดาวในชีวิตเขาลายเขมียนบกโกลนาหมวยดาจัดตกท่าบ้านจุกเฉยในปีใดเก็บบ้านกำนัดกูดาวในชีวิตเขาลายอุปมาถ้ากูดาวในชีวิตบกเก็บคือกำปองสาวให้กี่กำนัดท้าวีไอ้บัตตาบองไงเนาะกำนัดเขาโดยให้กี่ดาตะดอนบัตตาบองแมนคือซอกคือสบายคือสบายอะบ้านตะดอนบัตตาบองปนกูได้เด็ดตรำเตินในชีวิตในกระปงซอมเนี่ยจังมันปูปลาเปียทาเบียขมิ้นบกโกลนามวยบานจุกใจในเปียได้ปูเก็บบานกับน็อตกูได้ในชีวิตเขาลายเก็บกับน็อตโจได้ในชีวิตคือหลุยเมียนเกเมียนชมูเมียนจินักปูมกปูมัดขนมสังกุมเองจังเต้อากูได้แบบนั้นกิจจตุกทัชกูได้ได้เต้ดาดอลเก็บปังเรียนจุกใจมันเติมมาสกมาเป็นมีปุบโลกีกระปงตะปูขนมเพลินมันบานคืนแฮปพอลได้ที่อัตประโยชน์วินาทางโพสิทีฟและทางวิจิมินในพลื้อหรือก็กูดาวได้บานกับนอทานุคือจะพลื้อระบบชีวิตลายผู้สนับเปียบปูไอต้อนอ่ะขมิ้นเนี่ยนามวยอ่ะกิบร่มดาวหรือพลื้อชีวิตได้ปูโยธาจีพลื้อชีวิตตรำเตอร์ได้ปูบานประโยชน์นั่นไงปันแท็กเรื่องสควอลเราหดดาวสลันอัฐประยอยได้ลานเมียนนะคือจะเรื่องสำคัญจำบ่ายนะได้ปูยุลลำปีเจตสาจิมนุ่งจังปูมันกับน็อตกูดาวบาชีวิตนั่งเอาปูขมุ้ยเตะปันใต้ปูนอมขมุ้ยตื่นคืนยำปีอัฐประยอยในเพลย์ชีวิตได้ปูบานกับน็อตปูทับดาวเพลย์หนังปูตะตัวรอมจังปูมีนรอมถ้าปูมีนสำนักในปูเราเคยเพลย์ชีวิตเข้าไปเนี่ยดนตรีนั่ง
ហើយបំផុតនៃជីវិតគេថាអូយទៅសេសភើដល់ពី3ក្បាលរញ៉េរញ៉ៃចឹងណាចុងក្រោយនឹងនាំមនុស្សទៅធ្វើអីពូនិយាយថាដូចប្រពុតចឹងថាសពបបសកករណងកុសលសុបសម្បទាសច្ចតបរិយោទេពណងជប់ធ្វើអំពើអាក្រក់ងាកមកធ្វើស្រីល្អរួចហើយវិបស្សនាដើម្បីសម្អាតចិត្តណាចុងក្រោយបោះសភើបពុតគឺនាំមនុស្សមកចំណុច3នឹងពូវិញពូថាគូដៅនៃជីវិតចុងក្រោយបំផុតណាណែដំណើរទាំងអស់ពូសភៅខំប្រឹងរៀបរាប់ពីនេះពីនោះមកចុងក្រោយបំផុតពង្រួមមនុស្សមកឲ្យមកដើរលើផ្លូវទី1គឺទម្លាក់អំរែកដែលបង្កើតឡើងដោយខ្លួនឯងដំណើរជីវិតណាក្មួយដំណើរជីវិតពេលដូចយើងដើរពីកំពង់សោមពីដើរពីម្ពិញទៅកំពង់សោមដំណើរជីវិតសូមឲ្យវាស្រាលតិចទៅមួយគិតទាំងអស់គ្នាមើលវាស្រាលតិចទៅហើយចុះបើក្មួយដើរផ្លូវឆ្ងាយយ៉ាងហ្នឹងឲ្យក្មួយរែកផងទូលផងសែងផងនេះឥឡូវយើងគិតទាំងអស់គ្នាអ្នកដែលពូនិយាយថាដើម្បីឲ្យមនុស្សព្រមទម្លាក់ហ្នឹងណាវាត្រូវបញ្យល់មនុស្សឲ្យឃើញទូនៃការសែងអញ្ចឹងគោលដៅនៃជីវិតចុងក្រោយបំផុតដើម្បីឲ្យក្មួយទម្លាក់ឲ្យដំណើររបស់ជីវិតហ្នឹងវាស្រួលឲ្យក្មួយដើរទៅកំទូលកំរែកំសែងយីពេកដើរវាបងបោយថាផ្លូវជីវិតហ្នឹងវាកើតមកវាមានទុកទៅហើយគ្មានអណាគិតរួចពីទុកហើយថែមទាំងទុកដោយភាពល្ងឹតល្ងងរបស់ខ្លួនហ្នឹងដើរទូលដើររែកដើរលីដើរសែងធ្វើឲ្យជីវិតហ្នឹងវាពិបាកទៅទៀតថាដំណើរជីវិតពីនឹងទៅកំពង់សំគេឲ្យដើរទៅហើយវាពិបាកដើរទៅហើយវាមានតែរឹសដុំថ្មរឹសនេះរឹសនោះមកទូលដើរទូលដងខ្លះទៅមិនអាខ្លះមិនត្រឹមតែទូលដងវាទៅទូលដុំថ្មទៅទៀតនោះនឹងយកទៅធ្វើស្អីផងទៅទូលទៅរែកហើយទូលរែកមិនចែទេទៅសែងទៅលីទៅដាក់កទៀតចកេះនោះនៃអណៅហើយយើងគួយមើលតាមឆ្ងល់ថាយីហើយគេឲ្យដើរពីកំពង់ពីភ្នំពេញទៅកំពង់សំវាហត់នឿយណាស់ទៅហើយហើយចុះវាឈួតស្អីវាបានជាវាទៅទូលទៅលីទៅសែងអីទៅទៀតទេដើម្បីឲ្យមនុស្សព្រមទម្លាក់អានឹងសំខាន់បំផុតគឺបញ្ញុលមនុស្សឲ្យឃើញទោសគោលដៅចុងក្រោយនៃជីវិតរបស់ពូដោយពូនិយាយពីព្រះសម្មាសម្ពុទ្ធមិញអញ្ចឹងគឺថាគោលដៅចុងក្រោយបំផុតគឺវាចាអំពើក្រក់លាកងាកមកធ្វើអំពើល្អរួចហើយវិបស្សនាដើម្បីសម្អាតចិត្តពូដូចគ្នាគឺចង់ឲ្យពួកក្មួយក្មួយទាំងអស់ហ្នឹងណាដើរលើវិថីជីវិតហ្នឹងដោយធូរគឺទី1ទម្លាក់អំរែកដែលបង្កើតឡើងដោយខ្លួនឯងដល់ពេលទី2គឺថាពង្រីកឲ្យបានទៅជាទីពឹងដល់មនុស្សក្នុងផែនដីឲ្យបានអស់សមត្ថភាពនិងអស់លទ្ធភាពរបស់ខ្លួននេះជីវិតមានតែប៉ុណ្ណឹងឯងស្អីគេជាអំរែកដែលបង្កើតឡើងដល់ខ្លួនឯងទី1គឺកូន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 នឹងមួយមនុស្សច្រើនណាស់ការពិតកូនណាគឺវាជាអំរែកសត្វសាបប៉ុន្តែសារភាពស្រវឹងរបស់មនុស្សយល់ថាអំរែកហ្នឹងវាទៅជាពលត្រូវមិនតែយល់ទេវាពលត្រូវថាអំរែកហ្នឹងគឺជាសេចក្តីសុខទៅវិញណាវាដូចជាមនុស្សដែលជក់គ្រឿងញៀនអញ្ចឹងណាយល់ថាគ្រឿងញៀនហ្នឹងសំខាន់ណាក្នុងអារម្មណ៍ក៏មានថាក៏មានអារម្មណ៍ថាគ្រឿងញៀនសំខាន់ដែរប៉ុន្តែគ្រឿងញៀនហ្នឹងគឺជាគ្រឿងសម្រាប់ញៀនតើកូនដូចគ្នាដែរបងប្អូនអ្នកដែលមើលឃើញទុះនៃកូនហ្នឹងគឺថាមិនត្រឹមតែការយល់នៅក្នុងខួរក្បាលថាអានឹងជាតំនឹងទេបងប្អូនមានអារម្មណ៍ថាកូននឹងគឺជាតំនឹងអារឿងនឹងនិយាយយូរទៅទៀតប៉ុន្តែពូយើងចង់និយាយពីសរុបចុងក្រោយបំផុតគឺអញ្ចឹងទី1សូមឲ្យទម្លាក់កូនពូនិយាយគោលដៅចុងក្រោយឲ្យទម្លាក់កូននឹងកើតមកបង្កើតគេមកធ្វើអីបងប្អូនពិចារណាមើលខ្ញុំអាចគិតពីរឿងអសិលធម៌មិនទទួលខុសត្រូវនិយាយអំពីរឿងប្រយោជន៍ផ្ទាល់ខ្លួនរបស់យើងក្នុងការបង្កើតកូនណាគឺហត់ណាស់បងប្អូនលើកលែងតែណាជក់គ្រឿងញៀនគេថាជក់គ្រឿងញៀនអស់លុយអានេះទិញអស់លុយខូចសុខភាពលើកលែងតែហែងវិញ្ញាណទៅហើយអានឹងគ្រឿងញៀនសំខាន់ណាស់និយាយយកគ្នាខ្ញុំចាកូនពិបាកណាលើកលែងតែហែងវិញ្ញាណកូនទៅហើយលើកលែងតែវិញ្ញាណហើយប៉ុន្តែបើហែងអត់ញៀនណាអាគ្រឿងញៀនហ្នឹងពិតជាអស់លុយមែនណាពិតជាធ្វើឲ្យខូចសុខភាពមែនណាប៉ុន្តែលើកលែងតែហែងញៀនទៅហើយអានឹងឯងលែងគិតអីអត់ឃើញទាំងអស់បើអញបញ្យល់ណាមិនស្រួលឆ្លោះអញតាំងពីដំបូងអាខ្លះបានត្រឹមការយល់មិនឆ្លោះទេអើយបងស្នាឯងនិយាយចឹងទៅខ្ញុំយល់ឃើញចឹងមែនត្រូវដូចគ្នាប៉ុន្តែចាញ់ទៅពីយល់នឹងទៅរួចហើយទៅដល់ផ្ទះវិញដែរវាអត់មានពណ៌ត្រូវក្នុងអារម្មណ៍ថាអានឹងជាទូអានឹងជាទំនួននេះការបញ្យល់របស់ខ្ញុំទី1ឲ្យមនុស្សទៅដល់អាការទម្លាក់អំរែកខ្លួនឯងគឺទម្លាក់កូនអត់មានទៅអីយកទេហើយបើរឿងគូស្នេហ៍ខ្ញុំអត់បដិសេធទេអានឹងបើអ្នកឯងរកបានគូស្នេហ៍ដែលយល់ពីអារម្មណ៍គ្នាយល់ពីគោលដៅនៃការរួមដំណើរជីវិតជាមួយគ្នាណាស់ក
็ปันใต้กาบังการโกนวิอัดมีนไอ้กลายปิดได้ตะคลึงจอดกุมกุมมาตีอากาบังการโกนนั่งเข้ามารอมเขี้ยมมีนจมดอยใบได้คืนอักมันจะมีนตีมวยคืออัตมานิยมมองประกาศโกนดึกขมิ้นอากูได้ในการประกาศโกนคือดำใบครูไหนบองไอ้บองโอนช่วยรออารมณ์ในการประกาศโกนแต่บองนายมันตอนเป็นโกนนะอารมณ์ในการประกาศโกนดำใบผ่านประโยชน์เนี่ยเราเตะเอาเขี้ยมบานมวยมากวิอัดคืนมีนตาอารมณ์ดำใบครูไหนหรือก็มันบานจีกิดอัมพีอารมณ์ครูไหนท่าจองบานจองไอ้เจ๊เต้เล็กไล่เล็กไล่ใหญ่ใหญ่ยังตะกูเวียนเมาจังเตยวิเชิญปะน้องหรือก็กิดท่าโยโกนดำใบครูไหนตะปะน้องไอ้เรื่องท่าโยโกนดำใบกีดูอยู่อัดมิ้นบอกป้อนช่วยเราตีหอกจมูกมั้งตีมวยจมท่าทมันยุบตีปีขนมอารมณ์ย่อมย่อมมีอารมณ์ท่าดูอัดมิ้นการตะตุกเขาเตยดูโยโกนห้องพังจำโกนจำไอ้อย่างนะก็ได้ตัวใบจะทั้งจำโกนนั่งเหมือนแม่ดำใบอัดจักเตยเวงจำก็ได้ខ្ញុំមានអារម្មណ៍ថាខ្ញុំអត់បាននៅបំពេញកាតព្វកិច្ចក្នុងនាមជាអ្នកបង្កើតគេបង្កើតបញ្ហាឲ្យគេមិននៅចាំរហូតដល់គ្នាស្លាប់លើកដាក់មឈូសឲ្យចប់កិច្ចខ្លួនឯងបង្កើតគេមកឲ្យវានៅចប់កិច្ចលើកដាក់មឈូសលើកអីឲ្យត្រឹមត្រូវអីទាំងអស់ហើយចាំស្លាប់ចោលគេទៅវាអត់ទៅមុនគេនោះហើយវាថែមទាំងផ្ដែផ្ដាំថាហែងលេងល្បែងដូចអញ្ចឹងទៅហែងវាអបសុកឲ្យយកកូនយកអីបន្តកូនគ្នាមកអញ្ចឹងទៀតទៅដល់ពេលអញ្ចឹងទី1ពូពូយល់ថាអាត្មានិយមអារម្មណ៍ហ្នឹងដល់ពីទី2ពូយល់ថាដូចមានអត់ការទទួលខុសត្រូវដូចអត់ទទួលខុសត្រូវមិននៅរៀបចំទុកដាក់ឲ្យគេថាងាយធម្មជាតិអញ្ចឹងហើយយើងម៉ែយើងឪត្រូវតែងាប់មុនព្រោះយើងចាស់អើព្រោះតែអញ្ចឹងបានខ្ញុំយល់ថាវាដូចអត់ទទួលខុសត្រូវបើដឹងតែអញ្ចឹងបង្កើតមកធ្វើអីបើយើងអ្នកបង្កើតបញ្ហាគឺផ្ដុំអាតូមហ្នឹងឲ្យវាកើតជាមនុស្សរួចហើយយើងដឹងខ្លួនយើងច្បាស់ថាมันបាននៅថែគឺរហូតដល់ចាស់លើកដាក់មឈូសអីចប់សពគ្រប់ពេលព្រោះយើងបង្កើតមកទៅអីខ្ញុំមានអារម្មណ៍ថាដូចអសិលធម៌ដល់ទៅវិញអារម្មណ៍ណាដូចអសិលធម៌ទី1អាត្មានិយមទី2ដូចអសិលដូចអត់ទទួលខុសត្រូវអត់ទទួលខុសត្រូវនោះអសិលធម៌ដល់ទី3ខ្ញុំមានអារម្មណ៍ថាដូចជារឿងឥតខ្លឹមសារឥតន័យដូចរឿងឆ្កួតអញដូចបង្កើតកូនមកដូចរឿងឆ្កួតនៅសុកស្រួលពេកយីមិនបានតែធ្វើរឿងឆ្កួតអញ្ចឹងមកវិញលើកលែងតែអាពួកអ្នកកំពុងញៀនស្ដាប់ខ្ញុំឆ្លោះខ្ញុំអាចទេស្អីពួកឆ្លោះបណ្ដាពួកស្ដាប់ហ្នឹងលើកលែងតែពួកហែងវិញញៀនហើយប៉ិនបើហែងអត់ញៀនណាមានអារម្មណ៍ខ្លួនឯងថាចំអញដូចធ្វើរឿងអត់បានការខ្ញុំមានចំណុច3ហ្នឹងហើយកើតកូនណាគោលដៅចុងកតុយគឺទម្លាក់ការទទួលខុសត្រូវដែលបង្កើតឡើងដោយខ្លួនឯងទី2បង្កើតឲ្យបានជាទីពឹងដល់អ្នកដតីឲ្យបានជាអតិបរមាតាមលទ្ធភាពនិងសមត្ថភាពដែលខ្លួនអាចធ្វើបានផ្លូវជីវិតទាំងមូលគឺប៉ុណ្្នឹងឯងដល់ពេលទី2អាមិញទម្លាក់កូនណាទម្លាក់នឹងទម្លាក់ជារឿងរបស់បងប្អូននេះណាខ្ញុំឲ្យហេតុផលតើហេតុអីបានយើងត្រូវទម្លាក់កូនអានឹងគឺជាអំរែកធំសម្រាប់ជីវិតលើកលែងតែអ្នកចូលចិត្តវាអ្នកញៀនទៅហើយប៉ុន្តែបើអ្នកមិនញៀនទេអ្នកមើលឃើញទោសបងរបស់កូននឹងប៉ុន្តែពីអ្នកដែលប្រពន្ធអូខេតាមត្រូវដល់ទី2លោកធម៌8យ៉ាងអានឹងក៏ត្រូវតម្លាក់ចោលដែរដើម្បីតម្លាក់ចោលតើតអ្នកមើលឃើញទោសនៃលោកធម៌ទាំង8យ៉ាងរបស់ដែលយកមកលើសេចក្តីត្រូវការរបស់មនុស្សដូចឧទាហរណ៍ថាយើងជាសមោចយើងស៊ីអង្ករតែមួយចានទេមួយជីវិតហើយដល់ពេលយើងទៅរកអង្ករបាន20ចានមកហើយអាសមោចឈួតដូចគ្នានឹងវាអង្គុយឲ្យបន្ទុកវាធ្វើមានប្រយោគវាថាវ៉ាសមោចនោះល្អអាផឹងអង្ករបាន20ចានណាតែតាមពិតវាស៊ីតែមួយចានទេមួយជីវិតវាខ្ញុំមើលទៅគឺសមោចដែលវាស៊ីតែមួយចានក្នុងមួយជីវិតរួចហើយវារក20ចានខ្ញុំមានអារម្មណ៍ថាចុយអាសមោចនេះក៏ឈួតតែឈួតម៉ែវាលប់យ៉ាងហ្នឹងនោះវាស៊ីតែមួយចានទេមិនក៏វាផឹងធ្វើទៅរកដល់100ចានអញ្ចឹងខ្ញុំឃើញអ្នកដែលមានរួចហើយចេះតែចង់មានទៀតមិនឈប់មិនឈរខ្ញុំមានអារម្មណ៍ថាហើយចុះអាពួកហ្នឹងក៏វាឈួតក៏វាល្ងឹតវាគ្មានអាណាមួយតកេះវាគ្មានមនសិការណាតកេះវានៅពេលយុគណាមួយណាថាយីអញក៏ឈួតអីឈួតយ៉ាងហ្នឹងនឹងសតអមរេចបងប្អូនគិតមើលអាចចង់បានហើយចង់បានទៀតហ្នឹងវាមិនជារឿងដែលខ្វះខាតក្នុងជីវិតផងហ្នឹងមិនក៏យើងចេះតែចង់បានទៅទៀតហើយរឿងឈ្នះអាចិតបែបហ្នឹងមិនជារឿងងាយទេបងប្អូនមិនជារឿងងាយទេហើយបើវាមិនមែនជារឿងងាយបើយើងឈ្នះបានមិនជាជោគជ័យនៃជីវិតទេជោគជ័យនៃជីវិតទេណាព្រោះយើងឈ្នះបានទី1គ្រឿងលើសរបស់ជីវិតគ្រឿងលើសហ្នឹងបងប្អូនអាលុយដែលយកមកលើសហើយយកមកដើម្បីបំរើផលប្រយោជន៍ផ្ទាល់ខ្លួនរបស់ខ្លួនអាហ្នឹងណាខ្ញុំថាវាគឺជារឿងលើសវាអត់មានតម្លៃអីក្នុងការយកខ្ញុំថាអាមានស៊ីគ្រប់រួចហើយណារួចហើយចេះតែខំប្រឹងរកទៀតមកពីចិត្តចេះតែចង់រក
ខ្ញុំថាការងារបែបហ្នឹងណាមានតម្លៃតែជាងមនុស្សដែលខ្វះខាតគ្មានអីស៊ីរួចហើយចូលហាងទៅលួចអីគេយកមកស៊ីទៅទៀតខ្ញុំថាគ្នាវាអត់បានជាគ្នាវាទៅលួចគេយកមកស៊ីហើយអីស៊ីគ្រប់ហើយប្រឹងរកទៀតនេះឯងគិតមើលមើលទស្សនវិជ្ជាគឺជាមុខវិជ្ជាសិក្សាឲ្យឃើញតម្លៃស្អីជាតម្លៃអាពួកអ្នកគ្នាអត់រួចហើយចូលទៅហាងដើម្បីលួចស៊ីមានតម្លៃជាងអាពួកអ្នកគ្រប់រួចហើយចេះតែដើមយកមកស៊ីទៀតនេះឯងកើតជំងឺខ្យល់កជំងឺចុកក្អួតអីឯងក៏ក្លៀនជប់នេះទស្សនវិជ្ជាគឺជាមុខវិជ្ជាសិក្សាអំពីតម្លៃតម្លៃអ្នកដែលគ្រប់រួចហើយចេះតែប្រឹងរកមកទៀតនឹងចេះជប់ចេះឈរឬការទៅធ្វើខ្ញុំមិនទាន់និយាយដល់រឿងរំលោភរបស់គេកេងប្រវ័ញ្ចគេខ្លួនឯងគ្រប់ហើយហ្នឹងនិយាយពីរឿងរកដោយស្មោះត្រង់ទៅទៀតរកដោយស្មោះត្រង់ក៏មិនរកមកធ្វើអីវាឈួតអីឈួតយ៉ាងហ្នឹងស៊ីគ្រប់ទៅហើយហ្នឹងចេះតែរកមកទៀតហ្នឹងហើយអាខ្លះរកមិនចែកមិនច្អល់តែបង្កើតកូនបង្កើតចៅមកទៀតដើម្បីទៅរកបន្ថែមមកទៀតសត្វតែរឿងលប់សត្វតែរឿងឈួតរឿងអស់ហ្នឹងសត្វតែរឿងបដិវត្តរឿងប្រជាមួយគេហើយទី1គឺជារឿងដែលយករបស់ដែលត្រូវការក្នុងជីវិតលើអារបស់ហ្នឹងត្រូវការក្នុងជីវិតគឺបាយទឹកឆ្នាំសកលផ្ទះសបាយហ្នឹងគឺជារឿងជារបស់ចាំបាច់ក្នុងជីវិតប៉ិនយកលើអាហ្នឹងជារឿងអត់បានការអាមួយទៀតអានោះគឺជារឿងអត់ចាំបាច់ហ្មងក្នុងជីវិតជីវិតស៊ីបាយជីវិតត្រូវការឡានជិះជីវិតត្រូវការផ្ទះនៅហ្នឹងចាំបាច់អាខ្លះអត់ចាំបាច់ផងត្រូវការគេតសាត្រូវការគេតយុគេនិយាយពីខ្ញុំមួយថ្ងៃមួយថ្ងៃហ្នឹងអូគ្រប់តាផ្ទះនិយាយពីខ្ញុំទៅណាគេអោនក្បាលគោរពខ្ញុំអីអីអើយសិតតែរបស់អត់ចាំបាច់អាយកមានបានយកមកស៊ីអាហ្នឹងរបស់លើគាត់បានការហើយយកអារបស់មិនចាំបាច់ក្នុងជីវិតដែលត្រូវ support ឲ្យរស់នេះត្រូវត្រង់ជីវិតឲ្យរស់នេះអត់មានត្រូវការសោះពាក្យតសើពាក្យអីទាំងអស់ហ្នឹងហើយមិនក៏នាំគ្នាទៅយកអាហ្នឹងមកឡប់ទេហីកើតជំងឺឈួតខ្ញុំមើលឃើញឃើញឈួតហើយមិនមែនស្រួលឈ្នះទេអាចំណុចបែបហ្នឹងបើបងប្អូនឈ្នះអាហ្នឹងគឺស្រួលហ្មងឈ្នះទី1ឈ្នះកូនចិត្តខ្លួនឯងទៅចង់បានកូននឹងឃើញទោសនៃកូនហ្នឹងតែឃើញយូប្រពន្ធលោកថាអ្វីដែលគិតក្នុងគូក្បាលញញយធ្លាក់មករំចិត្តធ្លាក់ក្នុងអារម្មណ៍ថាអូយឃើញកូនជាទោសញ័រសាច់ហ្មងអត់ចង់បានដល់ពេលឃើញអាយោលឺឃើញអាយោលឺអាហ្នឹងក៏ជោគជ័យដែរគិតពិចារណាទៅខ្ញុំពិចារណាទៅឃើញអញ្ចឹងបងប្អូនមានគោលការណ៍របស់បងប្អូនពិចារណាទៅខ្ញុំថាធ្វើខ្លួនជាទីពឹងដល់អ្នកដទៃតាមលទ្ធភាពនិងសមត្ថភាពដែលខ្លួនអាចធ្វើទៅបានណាធ្វើខ្លួនឲ្យទៅជាទីពឹងដល់អ្នកដទៃទៅតាមសមត្ថភាពនិងលទ្ធភាពដែលខ្លួនអាចធ្វើទៅបានដោយសូមលក្ខខណ្ឌតែមួយគឺថាសូមតម្លៃពីបុគ្គលដែលយើងលះបង់ទៅកាន់សូមតែតម្លៃនេះកាលណាយើងធ្វើការលះបង់ធ្វើប្រយោជន៍ដល់អ្នកដទៃដោយមិនគិតពីតម្លៃវាគ្រាន់តែបង្ហាញថាណែហើយមើលមកអញអញសប្បុរសភ្លឺយ៉ាងណាមើលអញមនុស្សភ្លឺយ៉ាងណាដើរទៅជួយគេដល់ធ្វើជាទីពឹងដល់អ្នកដទៃទៅតាមសមត្ថភាពនិងលទ្ធភាពដែលខ្លួនអាចធ្វើឲ្យបានទៅបានហើយសូមលក្ខខណ្ឌមកវិញតែតម្លៃហើយអាចធ្វើជាទីពឹងទៅដល់អ្នកដទៃ
ទៅតាមសមត្ថភាពដែលលទ្ធភាពដែលអាចធ្វើទៅបានបងប្អូនត្រូវសម្គាល់ពាក្យនឹងត្រូវគឺមិនមែនមានន័យថាចាំតកូដែរនឹងធំទេវាស៊ីសងទៅលើសមត្ថភាពលទ្ធភាពរបស់យើងដែរអ្នកប្រាជ្ញទៅលោកនោះនៅបានជាទីពឹងដល់មនុស្សក្នុងពិភពលោកទាំងអស់ព្រះទឹកទៅវាជាទីបំភ្លឺលោកចឹងទៅបើបញ្ញាយើងល្មមល្មមធ្វើជាទីពឹងយ៉ាងតែបំផុតបានមកគ្រួសារយើងដែរណាធ្វើជាទីពឹងបានមកសង្គមទៅតាមសមត្ថភាពនិងលទ្ធភាពដែលខ្លួនអាចធ្វើទៅបានចុះបើគ្នាកើតមកគ្នាប៉ុណ្ណឹងឲ្យគ្នាទៅធ្វើជាទីពឹងដល់អ្នកដតីបានប៉ុណ្ណាវាបានតែប៉ុណ្ណឹងវាមិនមែនថាជីវិតអ្នកប្រាជ្ញនោះវាជោគជ័យជាងជីវិតរបស់ប្រជាជនសាមញ្ញវាមិនចឹងទេពួកគ្នាប្រើសមត្ថភាពរបស់គ្នាអស់អ្នកប្រាជ្ញគាត់ប្រើប៉ុណ្ណឹងគាត់អស់ប៉ុណ្ណឹងទៅយើងជាមនុស្សធម្មតាយើងប្រើតាមលទ្ធភាពនិងសមត្ថភាពរបស់យើងវាអស់តែប៉ុណ្ណឹងដែរទៅជោគជ័យពេញដូចគ្នាបើបន្ទុកបាន 100% ដូចគ្នានេះជីវិតជោគជ័យគឺអញ្ចឹងគឺការទី1កំណត់បាននៅគោលដៅរបស់ជីវិតគឺការទម្លាក់អំរែកដែលបង្កើតឡើងដោយខ្លួនឯងពីរយ៉ាងទី1គឺកូនទី2គឺអារបស់ដែលយកមកលើសនិងរបស់ដែលមិនចាំបាច់សម្រាប់ជីវិតដល់ពេលទី2គឺការពង្រីកខ្លួននឹងឲ្យទៅជាទីពឹងរបស់អ្នកដទៃនិងការកំណត់គោលដៅនៃជីវិតហើយដើរក្នុងផ្លូវហ្នឹងដើរលើផ្លូវហ្នឹងអ្នកណាបានដើរទៅដល់គោលដៅហ្នឹងអានឹងហើយគឺជាមនុស្សដែលជោគជ័យបងប្អូនជោគជ័យបែបនេះបងប្អូនបើយើងស្ម័គ្រចិត្តទៅទាំងអស់គ្នាគឺមានកន្លែងទៅដល់ប៉ុន្តែជោគជ័យដែលបងប្អូនចង់រាល់ថ្ងៃហ្នឹងគឺថាមានគេឈ្មោះល្បីល្បាញអីចឹងណាមិនចង់ទៅទាំងអស់គ្នាណាក៏អត់បានដែរប៉ិនក៏ធ្វើមិនបានដែរពីព្រោះដែលហៅថាមាននោះមិនមែនមានន័យថាមានលុយទេដែលហៅថាមានគឺលើគេបើមានប្រែមកថាមានលុយបងប្អូនសម័យទៅម្នាក់ម្នាក់មានលុយ100លាន100លានដុល្លារគ្រប់គ្រប់គ្នាទាំងអស់មានអ្នកតែជាជាបានស៊ីទេហ่าអញ្ចឹងការបង្រៀនសប្ដងនេះគឺបង្រៀនអមនុស្សជន់គ្នាទៅលើលើគេហ្នឹងពួកយើងចង់ទៅទាំងអស់គ្នាក៏អត់បានដែរអញ្ចឹងអ្នកដែលទៅឡើងលើឆាកនិយាយបង្រៀនពីជោគជ័យហ្នឹងមិនមែនទៅបង្រៀនជោគជ័យទៅអួតមិនធ្វើមកទៅអួតឲ្យគ្នាដែលគ្នាគ្មានសមត្ថភាពគ្មានលទ្ធភាពហើយដែលជារឿងទៅមិនរួចពួកបើចង់ទាំងអស់គ្នាក៏វាទៅមិនរួចដែរមិនធ្វើតែទៅអួតទេឲ្យគ្នានឹងវាស្អកទឹកមាត់ទេទៅយកលុយគ្នាទៅទៀតឲ្យគ្នាទិញសវត្ថទិញអីចូលមើលឯងអួតនឹងទៅទៀតដែលខ្លួនឯងដឹងច្បាស់ថាចេញវានឹងទៅគ្នាណាមួយជោគជ័យទេវាគ្មានគ្នាណាមួយជោគជ័យគ្នាមកទាំងអស់ហ្នឹងវាអត់មានបានជោគជ័យទាំងអស់គ្នាទេហើយតាំងបន្ទោគ្នាមកពីអ្នកឯងវាមិនខ្លាំងមិនរៀនតាមកំណត់ជោគជ័យវាគ្មានទេបងប្អូនទោះបីរៀនយ៉ាងណាក៏ដោយព្រោះវាអត់អាចទៅដល់កន្លែងកំពូលទាំងអស់គ្នាព្រោះតែកំពូលទាំងអស់គ្នាហើយវាលែងមានកំពូលហើយតែល្បីឈ្មោះទាំងអស់គ្នាហើយនឹងល្បីថ្មីអានាតែចាំឈ្មោះមនុស្សទាំងអស់មកពិភពលោកសុទ្ធតែល្បីប្រមាណ 6-7 ពាន់លានអ្នកសុទ្ធតែមនុស្សល្បីទាំងអស់ពេញពិភពលោកអត់ទៅធ្វើម៉េចល្បីម៉េចអានាចាំឈ្មោះអស់វាអត់ល្បីតែតារានោះវាទាល់តែលើសគេហើយចុះមើលលើសគេម្សាលម្សាលទៅចូលរៀនមនុស្ស 1,000-2,000 អ្នកទៅលើសគេណាទាំងអស់នោះអញ្ចឹងអ្នកដែលទៅពង្រៀនជោគជ័យហ្នឹងវាមិនមែនទៅពង្រៀនជោគជ័យវាទៅអួតហើយអួតហ្នឹងមិនធ្វើតែអួតឲ្យខ្លួនឯងបានសប្បាយចិត្តបង្ហាញគេថាខ្លួនឯងនោះខ្លាំងទេវាថែមទាំងទៅយកលុយអ្នកក្រនទេឲ្យគ្នាទៅទិញសវត្ថទិញអីមើលតែតែយើងដឹងច្បាស់ថាវាអត់មានអ្នកណាទៅមានទាំងអស់គ្នាចង់កើតទេណាសម្រាប់ខ្ញុំមើលសពសពទៅឬអសិលធម៌ដល់ហើយនេះគឺជាការកំណត់អំពីគោលដៅដែលយើងចាត់ទុកថាជាជោគជ័យនៃការរកឃើញបុព្វហេតុនៃការរស់និងដំណើរទាំងស្រុងនៃដំណើរនៅលើផ្លូវដែលយើងបានកំណត់ថាជាដំណើរជាដំណើរទៅរកគោលដៅនៃជោគជ័យហើយបើបងប្អូនទាំងអស់គ្នាប្រជាពលរដ្ឋទាំងអស់គ្នាអ្នកមនុស្សទាំងអស់គ្នាចង់ដើរលើផ្លូវហ្នឹងគឺជោគជ័យទាំងអស់គ្នាស្នេហ៍ខ្លួនឯងរួចហើយធ្វើជាទីពឹងដល់អ្នកដទៃគ្រប់គ្រប់គ្នាទៅបានបើតែជោគជ័យដែលគេបង្រៀនសប្ដងថ្ងៃគឺគ្មានអាចទៅដល់គោលដៅទាំងអស់គ្នាបានទេដោយសារពូមកដល់កន្លែងដែលពូគោលដៅដែលពូចង់មកហើយពូសូមអភ័យទោសពូសូមបញ្ចប់ការផ្សាយផ្ទាល់របស់ពូត្រឹមប៉ុណ្ណេះរៀនសិនទៅនេះនិយាយចេញចេញមកណាបាច់ឡើយ finish